ល់ខ្វល់ដល់រឿងអតីតខ្សែជីវិតប្រឌិតប្រែប្រួលអស់ហើយពីមុនស្មោះឥឡូវបែរជាកន្តើយចុកណាស់លោកអើយអស់ស្នេហ៍តែនៅអណិតហាមរួចព្រឺព្រួចពេញអរ៉ាប្រាប់ឈុំស្នេហ៍ហាជីវ៉ាសោកកាមិនខានហើយគិតថារូបងចង់ប្រែដោះប្រានជាព្រៀនសាមានបំផ្លាញកាយចិត្តភក្តីបានយល់ជុំរើចឹងខ្លួនឯងសែនជុំបែងមិនដឹងត្រូវធ្វើយ៉ាងណាមិនដែលក្បត់មោះមុតក្នុងរឿងស្នេហាមិនដឹកកម្មពីលោកអូនជាស្រីស្មោះត្រង់សូមអរគុណបាទមិញសិតតាបត់ដល់ខ្ញុំបាទបានច្រៀង3បត់កន្លងទៅសិតតាបត់ថាឈឺចាប់បាទឥឡូវបន្តនេះបត់ថាគេធ្វើបាបចិត្តខ្ញុំធ្វើបាបបេះដូងខ្ញុំឥឡូវខ្ញុំបត់ខ្ញុំលួចស្រឡាញ់គេម្ដងអញ្ចឹងមានដឹងថាបត់នឹងបត់មានចំណងជើងអីទៅ